បងស្រីមានឈ្មោះអីដែរខ្ញុំឈ្មោះយាននឿនលោកគ្រូអ្នកគ្រូបងស្រីយាននឿនចាបងមានអាយុប៉ុន្មានហើយអាយុ51អាយុ51ឆ្នាំចុះគ្រួសាររបស់បងស្រីអត់មានផងចានៅនេះគេហៅភូមិអីឃុំអីដែរបងភូមិស្នោឃុំតាពាំងរស័យស្រុកកំពង់ស្វាយខេត្តកំពង់ធំចាសុំសួរទៅបងស្រីនេះជាផ្ទះបងស្រីឬមួយក៏យ៉ាងម៉េចដែរផ្ទះខ្ញុំអេងចាផ្ទះបងស្រីចុះរស់នៅក្នុងគ្រួសារនេះមានប្រហែលអ្នកដែរបងមានកូន2ខ្ញុំទៀត3នាក់ចាចុះអ្នកគ្រូឲ្យមើលអត់មើលផ្ទះដើរសុំគេអីគេបាំងស័យឈើបានគេឲ្យអីខ្ញុំមកធ្វើផ្ទះនៅសពបីតែកទេលស្អីមុងសុំគេដែរចាអត់ទេខ្ញុំអត់ពេកខ្ញុំចាញ់ដែរបាទខ្ញុំអត់ខ្ញុំនិយាយចាញ់ខ្ញុំអត់នេះគ្រូចុះរាល់ថ្ងៃតើបងស្រីប្រកបមុខរបរអីដែរបានកូនទៅរួតលម៉កមួយពូគេទៅបានហូបទៅខ្ញុំនិយាយទេថ្ងៃណាខ្ញុំចង់គិតខ្លីស្លាប់ខ្លួនទៅមិនបងខាងឲ្យកុំគិតខ្លីពេកចាចុះផ្ទះហ្នឹងបានអ្នកភូមិគេជួយធ្វើឬមួយក៏មិនដែរបងប្អូននេះគេជួយធ្វើចាពុកម៉ែបងប្អូនសប្បុរសជននេះគឺផ្ទះដែលគាត់ដើរសុំសង្កសីពីអ្នកភូមិបងប្អូនជិតខាងអ្នកភូមិដែលគាត់ជួយមកគឺនេះឯងគឺផ្ទះនេះសង្កសីក៏នៀបអីនេះក៏គាត់សុំគេដែរចានិយាយទៅនៀបហ្នឹងគឺមានតែនៀបទេនូតពីក្រោមគឺមានតែមួយទេចាដើមស៊ូគឺផុងចាដោយពុកម៉ែបងប្អូនបានឃើញនៅភាពជាក់ស្ដែងកំសត់កំររបស់គាត់ចាហើយគាត់រាល់ថ្ងៃក៏អត់មានមុខរបរអីប្រចាំខ្លួនដែរពេលដែលកូនធ្វើការបានបងមានទៅរកអីផ្សំទៀតឬមួយក៏យ៉ាងម៉េចមុនលក់នំលក់អីដល់យូរទៅអ្នកស្រុកអត់លក់នំអត់ដាច់ដែរខ្ញុំឈប់តែខ្ញុំលក់រាល់ឆ្នាំដែរចុះរាល់ថ្ងៃនោះអត់មានប្រកបមុខរបរអីទេអត់ថាចាំដល់ពេលខែចន្ទទីរឿងគេបានកូនអីរួតមក2 3ថ្ងៃបាន4 5ពាន់10000គឺគេឲ្យទៅទិញតទិញអីហូបទៅបងអាយុ13ដល់ស៊ីឈ្នួលគេដើម្បីចិញ្ចឹមបងគឺបងមួយថ្ងៃកាត់ថ្ងៃកោគឺមានជំងឺលើឈាមចាបានទៅលក់ដូរក៏បានតិចតួចទៅថ្ងៃណាអត់បានឈឺអត់បានទៅលក់គឺបានលុយកូនមកពីទៅធ្វើការមួយគេហ្នឹងដើម្បីចិញ្ចឹមជីវិតចាតើបងចង់ឲ្យសប្បុរសជនទាំងក្នុងស្រុកក្រៅស្រុកគាត់ជួយអ្វីដល់បងខ្ញុំថាចង់បានទូចធំហើយចង់បានផ្ទះនៅចង់បានផ្ទះនៅចាទូចក៏ដោយធំក៏ដោយឲ្យកុំឲ្យលិចចាតែឥឡូវនោះវាបានបាំងតែខ្លួនឲ្យអានៀបពីចិត្តឲ្យស្មើស្អាតទៅកុំយកឲ្យទូចក៏ដោយធំក៏ដោយនេះគឺអានេះមើលនេះអ្នកគ្រូឲ្យមើលឃើញស្រាប់ហើយចានេះគេគាត់គ្រាន់តែដាក់កលទេចាអានេះអត់មានអនុទេគ្រាន់តែកលជាអាស័យនេះតែពុកឲ្យខ្ញុំឡើងមកមិញគឺផុងចាពុកម៉ែបងចឹងហើយបានគាត់សុំជាកូនផ្ទះមួយសម្រាប់រស់នៅចាជាមួយកូនចាគាត់ជាស្ត្រីមីម៉ាយនៅក្នុងភូមិនេះពុកម៉ែបងប្អូនសប្បុរសជនក៏គាត់គឺពិតជាកំសត់ទូរគតពិតប្រកបមែនដែលខ្ញុំក្រុមការងារបានចុះមកជួបនឹងអ្នកភូមិក៏គាត់បានចង្អុលប្រាប់ថាផ្ទះនេះគឺគាត់កំសត់មែនគឺផ្ទះហ្នឹងអ្នកភូមិគេសោកជួយតាំងពីសង្កសីអាស័យឈើអីទាំងអស់ទាំងដីគោលអីគឺសុំគេពេញភូមិទាំងហ្នឹងនឹងបានកូនផ្ទះទូចមួយនេះសម្រាប់ជ្រោកតែជ្រោកបានតែ2ថ្ងៃទេដល់ពេលភ្លៀងគឺវាលិចតែគាត់បានផង់ស្រាបៀគៀមស្បឺតហ្នឹងបានប្រក់ពីលើមកភ្លៀងមកក៏គាត់បានបាំងភ្លៀងខ្លះដែរចាពុកម៉ែបងប្អូនសប្បុរសជនបើសិនជាអាណិតបងស្រីជាគ្រួសារកំសត់ទូរគតជាស្ត្រីមីម៉ាយចាសូមទំនាក់ទំនងតាមលេខទូរស័ព្ទ098 23 03 69